ចេញទៅហើយពុកម៉ែបងប្អូនសាំងសូន22អាប់បងប្រុសមកទិញលុយសិតទិញតម្លៃមកវិញបង 1200 1200ដុល្លារគត់ពុកម៉ែបងប្អូនទិញលុយសិតឯកសារគ្រប់ម៉ូតូលក់ស្រស់ច្បាប់តាមដានការ live យូរណាបង យូរតែបង នៅខែណាវិញបងប្រុស មកបាត់ដំបង បាត់ដំបងមិនដូរចិត្តរៀបចំចេញទៅហើយណាពុកម៉ែបងប្អូនអរគុណច្រើនបងប្រុសសំណប់ចិត្តនេះមកមួយមេធំហេងហេងបងអរគុណច្រើនបាទជូនពរយកទៅប្រើប្រាស់សំណាងល្អណាបងប្រុសបាទពុកម៉ែបងប្អូនទាំងអស់គ្នាចង់បានគឺមានជាច្រើនគ្រឿងតម្លៃគឺមានចាប់ពី950ទៅ1000ស្ដើងអត់លុយសោះបងរំលោះសិតបានក្នុងមួយខែត្រឹមតែ40ដុល្លារចង់បានគឺកុំភ្លេចណាពុកម៉ែបងប្អូនបាទតាក់ទងមកទាំងអស់គ្នាសូមអរគុណច្រើនបងប្រុសសំណប់ចិត្តមកទិញលុយសិតពេលល្ងាចហើយបងប្រុសទិញសនំសៀនមែនបងអត់ឡើងសេរីមកណាមួយគ្រឿងហ្នឹង សាំង017ចំពុកម៉ែបងប្អូនរៀបចំឲ្យខ្ចីតម្លៃពិសេសពិសេសបងប្រុស promotion ក៏ដូរថែមជូនពេញចិត្តហើយបាទអរគុណច្រើនបងប្រុសបាទជូនពរយកតែប្រើប្រាស់សំណាងល្អហេងហេងសាំង017ពុកម៉ែបងប្អូនអត់លុយបង់រំលោះបានក្នុងមួយខែត្រឹមតែ50ដុល្លារ60ដុល្លារចង់បានគឺកុំភ្លេចណាពុកម៉ែបងប្អូនមកតាក់ទងមកទាំងអស់គ្នាមកបាទអរគុណច្រើនបងណាហេងហេងបងប្រុសបាទ មុខដូចឥណ្ឌាម៉ោង6ឡើងមកដល់មកពីខាងណាវិញ នៅ ពេជ្រនិលហ៎ត្រូវតែទិញអីគេមកអី 14អាប់ 14អាប់ណា OK អរគុណច្រើនណាស់មកកៅឆាយកន្លែងហ្មងយកទៅសុកបាយរកស៊ីមានបានបាទអរគុណច្រើនមកដល់តាំងពីព្រឹកបាទមកដល់ភ្លាមទិញភ្លាមតែម្ដងបាទអរគុណច្រើនហេងហេង រៀបចំចេញទៅទៀតហើយជាមួយសងសូន22អាប់បាទសួស្តីបងប្រុសបងប្រុសមកខាងណាវិញបងខាងព្រៃវែងបាទទិញក្នុងតម្លៃប៉ុន្មានដែរ1000ដុល្លារបន្តិចណាបងណាតម្លៃពេញចិត្តហ៎បងរៀបចំបងមួយស្អាត27ទៅអត់បាទបាទសេវាកម្មល្អបាទអរគុណច្រើនបងប្រុសបាទជូនពរបងប្រុសយកទៅប្រើប្រាស់បាទសុខសប្បាយហេងបាទសងសូន22អាប់យើងនេះបាទរៀបចំឲ្យស្អាតខ្ចីញញតែម្ដងពុកម៉ែបងប្អូនអរគុណបាទអាចមកមើលបាននេះបាទប្រាក់លេខជាន់ឲ្យទៀតបាទអរគុណច្រើនបងប្រុសបាទជូនពរបងប្រុសយកទៅប្រើប្រាស់បាទសុខសប្បាយហេងបាទថែមវិយាថែមមួកបាទថែមសម្បកកងឲ្យទៀតបាទកងសេរីតែម្ដងបាទ ចំចេញទៅទៀតហើយជួយសងសូន22អាប់បាទតម្លៃ1100ស្អាតខ្លាំងមែនតើប្រាក់លេខជាន់ហើយស្អាតចឹងសម្រាប់ពុកម៉ែបងប្អូនខ្លះចង់បានជាមួយសងសូន22អាប់តម្លៃធូរតម្លៃល្អឲ្យតាក់តងតាមលេខសាប៉ុនបាននេះបាទចេញទៅហើយបាទសងសូន22អាប់យើងស្អាតខ្លាំងមែនតើបាទអបប្រុសនិងបងប្រុសមកយកបាទនេះទៅហើយបាទសងសូន22អាប់ស្អាតណាស់អែមខ្លាំងមែនតើបាទអត់លុយសងឲ្យបងលក់បានដែរជាមួយសងសូន22អាប់បងលុយចាប់ពីមួយខែ40ដុល្លារតែប៉ុណ្ណោះបាទបងបងមានវ៉ារីអូនណាលេខគ្រឿងហើយអត់បង អូអត់អីវិញបង អូស្អាតណាស់ អូឡយបងអើយស្លាញ់មកស្លាញ់ ផ្នែកសារិនហ្គាន់បងប្អូនបាទ លើបងប្អូនអើយ ណារតូបងប្អូនបាទណារតូសារិនហ្គាន់នេះកប់សេរី អូកប់បងកប់ តម្លៃទូធូធូតុនតុននេះបាទចង់បងមនុស្សក៏បានចង់ទិញជាមួយសុទ្ធក៏បានហើយអីស្រឡាញ់ពណ៌អី អូមានច្រើនពណ៌ច្រើនបងអើយ នេះពណ៌ស៊ីស៊ីវាមិនមែនអូនស្គត់ទេណាបាទពណ៌ស៊ីបាទពណ៌មកពីនេះអានេះពណ៌សាទីនពណ៌នេះគេហៅផផលបាយផផលបងប្អូនបាទអិនតនូ ឡយបងឡយហ៎ បាយសុទ្ធបាទជាប្រភេទម៉ូតូកណ្ដាស់ពុតបាទ កណ្ដោះពុន ថ្លៃ1000ជាងឡើងទៅបងប្អូនបាទតម្លៃវាចាប់ពី1000ជាងឡើងទៅបងប្អូនដែលស្រឡាញ់កុំភ្លេចអាចមកមើលដល់ហាងបានជីឡូជីសាបាទហើយថ្លៃមានចំណងថែមជូនជាពិសេសផ្លាក់លេអីវ៉ាន់ហ្វ្រីឲ្យបងប្អូនមួយសេនបងបាទខ្វល់ថ្លៃនេះដល់ទៀតហើយបាទ អូឡយឡយបងអើយ បងប្អូននេះតែសាលីងកាណា កប់បងកប់ បងប្អូនបាទមើលសញ្ញោគេ អែបងអើយខាងនេះអូខាងនេះដាក់គុជចូលខាងនេះដាក់គុជទៀតអែបង បងប្អូនបាទចង់បានគឺកុំភ្លេចបាទតាក់ទងបងប្អូនបាទតាមលេខទូរស័ព្ទឬក៏ឆាតចូល page join ជា Telegram អត់ចូលឆាតចូល Telegram អរគុណច្រើន បងបងអាសាំងសូន22អាប់អាតម្លៃ950ដៃស្តុកនៅបង នេះអូនអើយពេញបឹកបាទ វ៉ាវ ចូលស្ទឹងតាមបត់តែកំបត់ចូលស្ទឹង អឺ ពងនោះកំពុងបាត់បឹងនេះបងប្អូនចង់បានពណ៌ខ្មៅក៏បានចង់បានពណ៌ក្រហមក៏បានចង់បានពណ៌សក៏បាន រើសបានតាមចិត្ត រើសបានមកស្រឡាញ់បានស្រឡាញ់គ្នាបាទជុំហើយបងប្អូនបាទមានស្តុកច្រើនគ្រឿងហ្មងបាទនេះអូយស្អាតស្អាតណាស់ហើយបញ្ជាក់ម៉ូតូសិតតែមានឯកសារគ្រប់គ្រាន់បាទមិនមែនម៉ូតូអត់ពន្ធទេណាបាទឃើញតម្លៃធូរធូរទេម៉ូតូអត់ពន្ធម៉ូតូស៊ុយគ្រឿងអីអត់ទេ អត់ទេ no way No problem នេះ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 ចង់បានកាន់ខ្មៅក៏បានចង់បានកាន់ស៊ីនក៏បានដែរបាទ Wow. ជឿជំរឿបងប្អូនបាទជឿជំរឿបងប្អូនជាពិសេសបងរំលោះតាមមួយខែខ្សែជាងឯង វ៉ាវ តម្លៃ950 1050បាទយើងតាមខែម៉ូតូចឹងណាបងប្អូនបាទអាចមើលដល់ហាងបានចូលចាតម្លៃតាមហ្នឹងទៀតនេះស្អាតណាស់អូ អត់លុយបងមលួទៅពុកម៉ែបងប្អូនកុំពិបាកចិត្ត នេះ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  ស្អីអា ចូលស្ទឹងតាមបត់តែក៏បត់ចូលស្ទឹងនេះនេះឥឡូវមើលស្ទឹងហើយ អូនហើយបាទស្អាតស្អាតហើយកុំភ្លេចស្ទើរឡើយណាដោះដូរបានបាទមានមុខមានសាំងមានកដោបាទធានាម៉ាស៊ីនជូនបាទអរគុណច្រើន មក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 ពុកម៉ែបងប្អូនចាហុងតែលេខស្រីឆ្នាំ2022អាប់ណាតម្លៃចាប់ពី950ដុល្លារឡើងទៅរហូតដល់1000ដុល្លារជាងនៅសល់តែប៉ុណ្ណឹង ខ្ចប់វិញត្រូវការ